ន <Gãi> ិងក <tăng> ្រមអ៊ីស្រាអែលនិងពួកហាម៉ាស់រិចសៃភីកាន់តែធំគណៈភៀបតានតឹងនៅមជ្ឈមបុរីបន្ទរកដៅកគុង ការភ័យខ្លាចថាសង្គ្រាមអ៊ីស្រាអែលនិងពួកហាម៉ាស់អាចរីកសាយទៅជាចំនួនកាន់តែធំនៅតំបន់មជ្ឈមបូព៌ាកាន់តែទូលំទូលាយបានកើនឡើងកាលពីថ្ងៃអាទិត្យទី22ខែតុលាដោយទីក្រុងវ៉ាស៊ីនតោនប្រមានពីហានិភ័យដ៏សំខាន់ចំពោះផលប្រយោជន៍របស់សហរដ្ឋអាមេរិកនៅក្នុងតំបន់និងការប្រកាសពីការដាក់ពង្រាយប្រព័ន្ធការពារដែនអាកាសកម្រិតខ្ពស់ថ្មី កណៈដែលសម្ព័ន្ធមិត្តអ៊ីស្រាអែលបន្តវាយប្រហារទៅលើតំបន់ហ្គាហ្សានិងការប៉ះទង្គិចគ្នានៅតាមព្រំដែនរបស់ខ្លួនជាមួយប្រទេសលីបង់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋសេរីបានរាយការណ៍ថានៅក្នុងប្រទេសសេរីជិតខန်းអ៊ីស្រាអែលជាកន្លែងដែលក្រុមសកម្មប្រយុទ្ធហាម៉ាស់គ្រប់គ្រងដោយអ៊ីរ៉ង់មានវត្តមានមីស៊ីលអ៊ីស្រាអែលបានវាយប្រហារលើអាកាសយានដ្ឋានអន្តរជាតិក្រុងដាម៉ាស់និងអាលប៉ូកាលពីព្រឹកថ្ងៃអាទិត្យ បានធ្វើឲ្យអាកាសយានដ្ឋានទាំងពីរផ្អាកដំណើរការនិងសំឡាប់កម្មគកពីរនាក់នៅតាមបណ្ដោយព្រំដែនភៀកខាងជើងរបស់អ៊ីស្រាអែលជាមួយប្រទេសលីបង់ក្រុមហេសបូឡាដែលគ្រប់គ្រងដោយអ៊ីរ៉ង់ក៏បានប៉ះទង្គិចជាមួយកងកម្លាំងអ៊ីស្រាអែលក្នុងការជួយក្រុមហាម៉ាស់ក្នុងការកើនឡើងដល់សហក្រុមហ៊ុននៃអង្គើហឹងសានៅតាមព្រំដែនចាប់តាំងពីសង្គ្រាមអ៊ីស្រាអែលនិងហេសបូឡានៅឆ្នាំ2006 ជាមួយនិងអំពើហង្សាជុំវិញព្រំដែនដែលមានការយាមកាមយ៉ាងខ្លាំងរបស់ខ្លួនកើនឡើងអ៊ីស្រាអែលកាលពីថ្ងៃអាទិត្យបានបញ្ថែមសហគមន៍ចំនួន14នៅចិត្តប្រទេសលីបង់ក្នុងស៊េរីទៅក្នុងផែនការជំលាស់ខ្លួននៅភ ieck ខាងជើងនៃប្រទេសក្រមហេសបូឡាកាលពីថ្ងៃអាទិត្យបានប្រកាសពីការស្លាប់របស់យុវជន6នាក់ ដែលកើនឡើងដល់26នាក់នៃចំនួនសមាជិករបស់ខ្លួនដែលត្រូវបានសម្លាប់ចាប់តាំងពីថ្ងៃទី7ខែតុលានាយករដ្ឋមន្ត្រីនៃរដ្ឋប៉ាឡេស្ទីនមូហាម៉ាត់សັດស្យៃបានអំពាវនាវឲ្យសហគមន៍អន្តរជាតិបង្កើតរណៈសេរគ្រប់រួមដើម្បីបញ្ឈប់ការវាយប្រហាររបស់អ៊ីស្រាអែលប្រឆាំងនឹងតំបន់ហ្គាហ្សានិងអនុញ្ញាតឲ្យមានជំនួយដែលត្រូវការជាចាំបាច់ហៅចូលតំបន់នេះ អញ្ញាធោសុខាភិบาลនៅតំបន់កាហ្សាបានឲ្យដឹងថាមនុស្សជាង4600នាក់ត្រូវបានសម្លាប់នៅក្នុងការទម្លាក់គ្រាប់បែករយៈពេល2សប្តាហ៍របស់អ៊ីស្រាអែលដែលបានចាប់ផ្តើមបន្ទាប់ពីការវាយលុករបស់ពួកហាម៉ាស់កាលពីថ្ងៃទី7ខែតុលា លោសហគមន៍អ៊ីស្រាអែលភិកខាងត្បូងដែលមនុស្ស1400នាក់ត្រូវបានសម្លាប់និង212នាក់ត្រូវបានចាប់ចូលទៅក្នុងហ្គាហ្សាធ្វើជាចំណាប់ខ្មាំងក្រុមហាម៉ាស់បានឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាមេដឹកនាំក្រុមហាម៉ាស់ប៉ាឡេស្ទីនលោកអ៊ីស្ម៉ែលហានីយេនិងរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកហូសេនអាមីរ៉ាបដុលាហាន បានពិភាក្សាគ្នានៅក្នុងការហៅទូរសព្ទកាលពីល្ងាចថ្ងៃអាទិត្យអំពីមតិរបស់នៃការបញ្ឈប់ឧបករណ៍តិកម្មខុសខើរបស់អ៊ីស្រាអែលនៅក្នុងតំបន់កាសារដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់បានប្រមាណអ៊ីស្រាអែលថាស្ថានភាពនៅតំបន់មជ្ឈមណ្ឌលអាចចេញពីការគ្រប់គ្រងប្រសិនបើទីក្រុងយេរូសាឡិមមិនបញ្ឈប់ការវាយប្រហារលើតំបន់កាសាលោកបាននិយាយថា សហរដ្ឋអាមេរិកក៏ត្រូវបានស្ដីបន្ទោសផងដែរចំពោះការបដិសេធជំនួយផ្នែកយុ ث ាដល់អ៊ីស្រាអែលលោកអាមីរ៉បដុលាហានបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានមួយថាខ្ញុំព្រមមានសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលថាប្រសិនបើពួកគេមិនបញ្ឈប់ភ្លាមភ្លាមនៅឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងអំពើប្រល័យពូជសាសន៍នៅក្នុងតំបន់ហ្គាហ្សាទេ រឿងមនឹកស្មានដល់អាចកើតឡើងនៅពេលណាមួយហើយតំបន់នឹងបាត់បង់ការគ្រប់គ្រងលើបិនុសលោកបានព្រមានថាលទ្ធផលអាចនឹងធ្ងោជួចន់និងមានផលប៉ះពាល់យ៉ាងទូលំទូលាយទាំងក្នុងតំបន់និងសម្រាប់អ្នកដែលគ្រប់គ្រងសង្គ្រាមអ៊ីស្រាអែលបានបន្តទម្លាក់គ្រាប់បែកលើតំបន់ហ្កាសាជាមួយនឹងការវាយប្រហារតាមអាកាសការពិព្រឹកថ្ងៃច័ន្ទ ហើយយន្តហោះរបស់ទីក្រុង জেরু សាលឹមបានវាយប្រហារភៀកខណ្ឌត្បូងប្រទេសលីបង់ពេញមួយយប់គណៈដឹកនាំរដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណេតានយ៉ាហ៊ូបានកោះប្រជុំឧត្តមសេនីយ៍កម្ពូលកម្ពូលនិងគណៈរដ្ឋមន្ត្រីសង្គ្រាមរបស់លោកដើម្បីវាយដម្លៃចំនួនដែលកំពុងកើតឡើងអ៊ីស្រាអែលបានប្រមូលរត់កុសនិងទាហាននៅជិតព្រំដែននៃហុមពាត់ជុំវិញតំបន់ហ្គាហ្សាសម្រាប់ការលុកលុយតាមផែនការក្នុងគោលបំណងកំចិតក្រុមហាម៉ាស់